បាទសូមគោរពជម្រាបសួរដល់បងប្អូនត្រង់ឯកឧត្តមលោកជំទាវលោកស្រីអ្នកកញ្ញាទូទាំងក្នុងជនដែលនិយមតាមដានទស្សនានៅឆាណែលវុទ្ធាលូឡានេះដែរបាទថ្ងៃនេះដែរមានជាមួយនឹងហៃលុចស្រីតកម៉ាស្រីទៀបទៀបបងប្អូនណាបាទស្រីឆ្នាំកៅជើងឡានបើយើងនេះដែរបាទកៅ 6 បាទបងប្អូននៅទៅតែងតោបាទយកទៅប្រើប្រាស់តែម្ដងបងប្អូនណាបាទនៅទៅតែងតោយកទៅប្រើប្រាស់តែម្ដងបាទជាមួយនឹងហៃលុចតកម៉ាមកបាំងកលាស់ឆ្នាំកៅ 6 បាទជាមួយនឹងតូតាហៃលុចបាទនឹងហៃផ្លាក់លេខ ជាមួយនឹងម៉ាស៊ីនប្រភេទឡានប្រើសាំងបងប្អូនណាបាទប្រភេទឡានប្រើសាំងនៅសនុំតែម្ដងបងប្អូនណាបាទគឺនៅដំណើរការនៅប្រើរងថ្ងៃតែម្ដងបាទជាមួយនឹងឡានរបស់យើងនេះដែរបាទគឺនៅដំណើរការទាំងអស់ប្រព័ន្ធភ្លើងម៉ាស៊ីនត្រជាក់នៅមកកាផ្លេបាទម៉ាស៊ីនត្រជាក់ល្ងាតែម្ដងបងប្អូនណាបាទជាមួយនឹងម៉ាស៊ីនបប់លេខ M បាទតូតាហៃលុចស្រីឆ្នាំកៅជើងបាទរំភេតមកបាំងកលាស់ហ្នឹងបាទបងប្អូនណាយើងឡើងហើយបាទឡើងជាទីឡើងកង់ហើយឬមើលទៅរៀងខ្ពស់ក្រាន់ដែរបាទហ្នឹងហើយមើលទៅរៀងខ្ពស់ក្រាន់បើដែរបាទបងប្អូនយកទៅដឹកបាទយកទៅជិះលក្ខណៈគ្រួសារដឹកឯវ៉ាន់អ្វីទីទួចប្រកបដោយសុខសុវត្ថិភាពយកទៅប្រកបអាជីវកម្មអ្វីផ្សេងៗបាទគឺមិនខំនងឡើងប៉ុណ្ណាគឺមិនខំនងឡើយជាមួយនឹងហៃលុចរបស់យើងនេះដែរបាទបាទបងប្អូន បាទឡានស្អាតទាំងអស់ប៉ុណ្ណាបាទអត់យកទៅមិនចាំរៀបចំមិនបាច់ចាំធ្វើទៀតទេឡានរបស់យើងនេះដែរបងប្អូននៅទៅតែងតោបាទយកទៅជីយកទៅរកស៊ីប្រកបអាជីវកម្មបានតែម្ដងប៉ុណ្ណាសង្ឃឹមថាបងប្អូនដែលចូលទស្សនាកុំភ្លេចជួយចុច Like Share Subscribe និងរូបកណ្ដឹងម្នាក់មួយមកបាទដើម្បីទទួលបានព័ត៌មានថ្មីៗបាទពី Channel វុទ្ធាលុឡានដែរបងប្អូនណាបាទពីវុទ្ធាលុឡានដែរហើយនឹងទទួលបានព័ត៌មានតិចថ្មីដូចជាព័ត៌មានឡានឃ្លាំងបាទដូចជាព័ត៌មានអ្នកប្រើបាទគឺបងប្អូនបានព័ត៌មានទាំងអស់តែម្ដងបាទសម្រាប់បងប្អូនបាទនឹងទទួលបានព័ត៌មានបាទឡានអូឃ្លាំងក៏មានឡាននៅអ្នកដៃអ្នកប្រើក៏មានបាទសំខាន់បងប្អូន complete subscribe ដើម្បីតាមដានវីដេអូជារៀងរាល់ថ្ងៃពីវុទ្ធាលុឡានដែរបងប្អូនយើង បាទហើយជាមួយនឹងតកម៉ាបងយើងនេះដែរបាទតកម៉ាហៃលុចស្រីឆ្នាំកៅជើងបាទតម្លៃធូរមែនតើបាទតម្លៃនឹងចំណងជើងក្រោមវីដេអូហើយបើបងប្អូនចង់បានចង់នឹងព័ត៌មានកាន់ច្បាស់អាចទៅណែនាំបានជាមួយលេខខ្ញុំនឹងចំណងជើងទាំងពីរប្រព័ន្ធបាទហើយជាមួយនឹងលេខ Smart របស់ខ្ញុំបាទមានប្រើ Telegram បាទអាចឯ Telegram មកបានចូលឡានយើងនៅផ្លូវខ្សែ1បងប្អូនណាបាទនៅផ្លូវខ្សែ1បាទហើយបងប្អូនដែលមានចំណងចង់ទិញយកទៅប្រើប្រាស់ ចិត្តរកស៊ីអីគឺមិនខំនងឡើយបាទប្រភេទតកម៉ាហៃលុចរបស់យើងឆ្នាំកៅជើងនេះដែរគឺលក់ជូនធូធូបាទលក់ជូនថោកថោកតម្លៃបងប្អូនអាចទទួលបានឡើងកង់ឡើងយទីហើយមើលទៅរៀងខ្ពស់ស្អាតតែម្ដងប៉ុណ្ណាបាទអញ្ចឹងបងប្អូនយកទៅប្រើប្រាស់បន្តបាទគឺមិនខំនងឡើយប៉ុណ្ណាបាទយកទៅប្រើប្រាស់បន្តគឺមិនខំនងឡើយបាទជាមួយនឹងហៃលុចរបស់យើងនេះដែរគឺធូធូមែនតើប៉ុណ្ណាបាទគឺធូធូមែនតើអញ្ចឹងដែររស់រាន់
cứ mình khom nòng lan phun đó bạn mong phun cho tập ra prà cứ mình khom nòng lại chúng mình đang làm bây giờ đi bạn cứ nơi em đồng nòng sân bọc lịch em thì nhớ bạn khom ăn bên phố ăn bên trái tì và